របៀបធ្វើទឹកត្រីផ្អែមរបស់ខ្ញុំបងប្អូនដំបូងឡើយខ្ញុំដាំទឹកឲ្យពុះខ្ញុំប្រើស្ករសចំនួន4ស្លាបព្រាទឹកឲ្យដល់កន្លះលីត្រទេណាបងប្អូននិយាយទៅលៃមកល្មមមួយចានគោមណាហ្នឹងហើយបងប្អូនហើយបន្ទាប់មកម្ទេសខ្ទឹមហ្នឹងយើងបុកឲ្យម៉ត់តែបើអ្នកខ្លះអត់បុកក៏បានដែរបងប្អូនអាចយកទៅច្រាមក៏បានដែរតាមបេះដូងទេអត់សំខាន់ទេអាហ្នឹងនិយាយទៅធ្វើមិនឲ្យតែបានម៉ត់បន្ទាប់មកខ្ញុំយកមកលាយជាមួយនឹងទឹកស្ករដែលខ្ញុំដាំមិញហ្នឹងណាបងប្អូនហ្នឹងហើយហើយគ្រឿងផ្សំដែលខ្ញុំដាក់ហ្នឹងគឺមានប៊ីចេងកន្លះស្លាបព្រាអំបិលមួយស្លាបព្រាខ្ញុំបន្ថែមជាមួយនឹងទឹកត្រីមួយស្លាបព្រាដែរបងប្អូនហើយចុងក្រោយខ្ញុំបន្ថែមជាមួយនឹងក្រូចឆ្មាចំនួនមួយគ្រាប់ហើយក្រូចឆ្មានេះរាងធំល្មមដែរចំពោះខ្ទឹមក្រហមបងប្អូនចូលចិត្តក៏ដាក់អត់ចូលចិត្តក៏អត់ដាក់អត់បញ្ហាទេសំខាន់រសជាតិទឹកត្រីបងប្អូនចូលចិត្តបែបណាភ្លក់រសជាតិមកល្មមចំពោះអ្នកដែលចេះស្រាប់ក៏ថាសាមញ្ញធម្មតាតែចំពោះអ្នកដែលអត់សូវប្រកែធ្វើម្ហូបអត់សូវចេះធ្វើម្ហូបដូចខ្ញុំហ្នឹងអូបងប្អូនឲ្យល្ងិតឆឹងហ្មងហើយអាមូណែមូគួងនេះតែទឹកត្រីមិនឆ្ងាញ់ហើយគឺ0តែម្ដងវីដេអូមានតែប៉ុណ្ណឹងទេបងប្អូនអរគុណសម្រាប់ការទស្សនាbye bye.